ទសារញ្ជជនជិតមេត្រីនេះថ្ងៃច័ន្ទសប្តាហ៍នេះប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានឲ្យដឹងថាសហរដ្ឋអាមេរិកកំពុងត្រៀមរៀបចំបើកសេដ្ឋកិច្ចសហរដ្ឋអាមេរិកដែលកំពុងតែជាប់កាំងស្ទើរតែកទាំងស្រុងព្រោះតែវិបាកជំងឺ Covid-19 ឡើងវិញខណៈដែលអត្រាអ្នកស្លាប់ដោយសារតែជំងឺ Covid-19 នៅតែបន្តយ៉ាងតិច1500អ្នកក្នុងមួយថ្ងៃ។ ប្រធានាធិបតីអាមេរិកលោកថ្ងៃច័ន្ទសប្តាហ៍នេះបាននិយាយថារដ្ឋាភិបាលរបស់លោកកំពុងជិតសម្រាប់ជាស្ថានភាពឱ្យដោយការរៀបចំផែនការដើម្បីបើកដំណើរការសេដ្ឋកិច្ចសហរដ្ឋអាមេរិកដែលបាននឹងកំពុងជົບគាំងស្ទើតៃទាំងស្រុងព្រោះតៃវិបត្តិជំងឺ Covid-19 នេះតាមការដកស្រង់ការចេញផ្សាយពីសារព័ត៌មាន CNA នាថ្ងៃអង្គារទី14ខែមេសាឆ្នាំ2020យ៉ាងណាមិញបੰដាអភិបាលរដ្ឋរបស់អាមេរិកហាក់កំពុងពិភាក្សាជាមួយផែនការដើម្បីបន្តសកម្មភាពសេដ្ឋកិច្ចដើម្បីបន្ត សកម្មភាពសេដ្ឋកិច្ចឡើងវិញដោយមិនត្រូវការយោបល់ពីរដ្ឋាភិបាលសហព័ន្ធរបស់លោកដូណាល់ត្រាំលៃងារថ្ងៃច័ន្ទសប្តាហ៍នេះរដ្ឋចំនួន9នៅភាគខាងកើតនិងខੰងលិចសហរដ្ឋអាមេរិកបានប្រកាសថាពួកគេបានចាប់ផ្តើមរៀបចំគម្រោងសម្រាប់ការបើកឡើងវិញដោយសន្សំសន្សំនៃសេដ្ឋកិច្ចរដ្ឋនេះមួយនេះមួយនិងការបន្ធូរបន្ថយនៅបញ្ជីឲ្យស្ថិតនៅក្នុងផ្ទះក្រមអភិបាលរដ្ឋអាមេរិកបានបញ្ជាក់ថាការសម្រេចចិត្តអំពីពេលវេលានិងវិធីសាស្ត្រនៃការបើកដំណើរការសកម្មភាពសេដ្ឋកិច្ចឡើងវិញនឹងត្រូវធ្វើឡើងដោយគិតគូរ សង្គមភិបរសាធារណជនជាចំបងហើយពឹងផ្អែកលើវិទ្យាសាស្ត្រជាជាងលើនយោបាយពាក់ព័ន្ធនឹងសំណួរថាតើអភិបាលរដ្ឋឬមួយក៏រដ្ឋអភិបាលសហព័ន្ធជាអ្នកមានសិទ្ធិសម្រេចលើការបើកសាលារៀនក៏ដូចជាក្រមហ៊ុននានាឡើងវិញនោះលោកត្រាំបាននិយាយថាលោកជាអ្នកមានសិទ្ធិសម្រេចច្រើនក្រោយប៉ុន្តែក្រមអ្នកជំនាញផ្នែកច្បាប់អាមេរិកបានលើកឡើងថាអំណាចរបស់ប្រធានាធិបតីគឺដែនកំណត់នៅក្រោមរដ្ឋធម្មនុញ្ញអាមេរិកពាក់ព័ន្ធនឹងការបញ្ជាឲ្យប៉ាររត់ខ្លួនត្រឡប់ទៅបំពេញកာធិការងារតាមកន្លែងរៀងៗខ្លួនវិញឬក៏ការ គងកបឲ្យទីក្រុងក៏ដូចជារដ្ឋនីមួយៗប ਾਕ អាកិរដ្ឋាភិบาลមិនជាបៃដឹកជញ្ជូនក្នុងក្រុមហ៊ុនឡង់វិញជាដើម